ពេលប្រមាណថ្ងៃមុខនេះក្រុមប្រចាំប្រទេសសម្រាប់បើកស្ថានទូតរបស់ពួកគេឡើងវិញនៅរដ្ឋធានីគៀវនៃប្រទេសអ៊ុយក្រែនដែលតាមមើលទៅពួកគេក៏បញ្ជូនកងទ័ពរបស់ប្រទេសទាំងនោះចូលទៅការពារស្ថានទូតរបស់ពួកគេផងដែរហើយនេះគឺជាសញ្ញាដែលប្រាប់ត្រង់ទៅទីក្រុងមូស្គូថាពួកប្រចាំប្រទេសដែលបើកស្ថានទូតរបស់ពួកគេនៅទីក្រុងគៀវវិញនេះគឺសម្រាប់ទប់ទល់យ៉ាងខ្លាំងចំពោះសង្គ្រាមវាយលុកពីសំណាក់កងទ័ពរុ
ែលជាមហាអំណាចធំទី1នៃពិភពលោកបានសម្រេចប្រកាសបើកស្ថានទូតរបស់ខ្លួនឡើងវិញហើយនៅទីក្រុង Kyiv នៃប្រទេសអ៊ុយក្រែនបន្ទាប់ពីបានបិទស្ថានទូតនិងដកមន្ត្រីរបស់សហរដ្ឋអាមេរិកចេញពីរដ្ឋធានីមួយនេះគឺប្រហែលថ្ងៃប៉ុណ្ណោះមុនសង្គ្រាមដែលរុស្ស៊ីលើកទ័ពឈ្លានពានចូលមកដល់នៅថ្ងៃទី24កុម្ភៈឆ្នាំ2022នៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកលោកអាតូនីប្លៃកិនដែលជារដ្ឋមន្ត្រីរបស់ក្រសួងការបរទេសមហាអំណាចនេះបានបញ្ជាក់ថាប្រជាជនអ៊ុយក្រែននៅខណៈនេះបានការពារមាតុភូមិរបស់ពួកគេបានហើយហើយពួកគេក្លាហានណាស់ហ៊ានប្រឈមមុខប្រយុទ្ធនឹងការឈ្លានពានពីសំណាក់មហាអំណាចរុស្ស៊ីដោយពួកគេទទួលបានជំនួយពីសហគមន៍អន្តរជាតិជាពិសេសពីសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសដើម្បីការពាររដ្ឋធានីរបស់ពួកគេមួយនេះហើយលទ្ធផលពេលនេះគឺឃើញច្បាស់ហើយថាពួកគេពិតជាការពារប្រទេសរបស់ពួកគេបានឡើងវិញលោកអាតេនីប្លៃកិនប្រមុខការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់ទៀតថាគណៈនេះសង្គ្រាមមិនទាន់បិទបញ្ចប់នោះទេគឺនៅតែកើតមាននៅខ្លាំងនៅឡើយទេជាពិសេសនៅភាគខាងកើតប្រទេសនិងភាគខាងត្បូងប៉ុន្តែយ៉ាងណាក្របកំជ្រួចរបស់រុស្ស៊ីនៅតែអាចបាញ់ធ្លាក់មកលើទីក្រុងផ្សេងៗនៅពីពេញប្រទេសតែសម្រាប់សហរដ្ឋអាមេរិកនៅបន្តជួយដល់ប្រទេសអ៊ុយក្រែនគឺជួយគ្រប់ស្ថានភាពទាំងអស់មិនតែប៉ុណ្ណោះសហរដ្ឋអាមេរិកនឹងបង្កើនការពារសុវត្ថិភាពរបស់មន្ត្រីទូតរបស់ខ្លួនដែលវិលត្រឡប់ទៅកាន់ប្រទេសអ៊ុយក្រែនវិញជាមួយនឹងការជួយការពារគ្រប់កលៈទេសៈទាំងអស់មហាអំណាចសហរដ្ឋអាមេរិកបានបញ្ជាឲ្យក្រុមគ្រួសារនិងបុគ្គលិកទូតរបស់ខ្លួនទាំងអស់នៅឯស្ថានទូតនៅរដ្ឋធានីគីវនោះចាក់ចេញពីប្រទេសអ៊ុយក្រែននៅថ្ងៃទី23មករាឆ្នាំ2022គឺមួយខែប៉ុណ្ណោះដែលរុស្ស៊ីលើកទ័ពលុកលុយឈ្លានពានប្រទេសអ៊ុយក្រែនក្រុមបញ្ជារបស់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនប៉ុន្តែយ៉ាងណាក៏ដោយការបើកស្ថានទូតអាមេរិកឡើងវិញនេះគឺលោកបៃដិនបានសម្រេចតែងតាំងមន្ត្រីទូតជើងចាស់របស់លោកម្នាក់គឺលោកស្រី Blinke Bridge ជាឯកការទូតសម្រាប់ប្រចាំនៅរដ្ឋធានី Kyiv តំណាក់ការនៃប្រទេសអ៊ុយក្រែនកំពុងតែធ្លាក់ក្នុងសង្គ្រាមតាមការកត់សម្គាល់របស់អ្នកសារព័ត៌មានមិនមែនមានតែអាមេរិកមួយទេដែលសម្រេចបើកស្ថានទូតរបស់ខ្លួនឡើងវិញនៅរដ្ឋធានី Kyiv គឺមានប្រទេសប្រចាំប្រទេសជាច្រើនក៏បើកឡើងវិញផងដែរនៅក្នុងនោះមានអង់គ្លេសមានអាល្លឺម៉ង់មានបារាំងក៏បំរុងបើកឡើងវិញផងដែរមានប្រទេសផ្សេងៗទៀតមានប៉ូឡូញមានស្លូវ៉ាគីមានស្លូវ៉ានីមានសាធារណរដ្ឋឆែកសតែប្រកាសបើកឡើងវិញផងដែរគឺនៅពេលដែរកងទ័ពអ៊ុយក្រែនគ្រប់គ្រងបានតំបន់ភាគខាងជើងប្រទេសរបស់ប្រទេសនេះអ្វីជាការកត់សម្គាល់ទៀតនោះបើតាមការបង្ហើបព័ត៌មានឲ្យដឹងខ្លះទៀតនោះគឺសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសទាំងនោះដែលជាអ្នកផ្គត់ផ្គង់អាវុធដ៏ច្រើនសម្បើមទៅឲ្យប្រទេសអ៊ុយក្រែនទំនងមិនត្រឹមតែបញ្ជូនវុធទៅឲ្យកងទ័ពអ៊ុយក្រែននោះទីទំនងនឹងបញ្ជូនទ័ពរបស់ពួកគេយ៉ាងតិចមួយក្រុមតូចចូលទៅជួយការពារស្ថានទូតរបស់ប្រទេសទាំងអស់នោះនៅរដ្ឋធានី Kyiv ផងដែរប្រសិនបើអាមេរិកបញ្ជូនទ័ពរបស់អាមេរិកក្រុមហេតផលមកការពារមន្ត្រីទូតរបស់ខ្លួនគឺត្រូវបានមើលឃើញថាពួកប្រចាំប្រទេសយ៉ាងហោចណាស់ចង់លូកដៃផ្ទាល់នៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននៅពេលនេះប៉ុន្តែអ្នកជំនាញផ្នែកយោធាមើលឃើញថាការដែលពួកប្រចាំប្រទេសបញ្ជូនសពាវុធរបស់ពួកគេចូលទៅជួយកងទ័ពអ៊ុយក្រែនគឺវាស្មើនឹងការដែលពួកគេរៀបចំជួយប្រទេសមួយដែលកំពុងធ្វើសង្គ្រាមជាមួយនឹងប្រទេសមួយទៀត
មានន័យថាពួកប្រចាំប្រទេសលោកដៃចូលផ្ទាល់ទៅហើយក្នុងសង្គ្រាមនៃប្រទេសអ៊ុយក្រែននេះប៉ុន្តែសំណួរនៅតែសួរថាហេតុអ្វីបានជារុស្ស៊ីមិនព្រមបើកការវាយប្រហារទៅលើប្រទេសទាំងអស់នោះដែលផ្ដល់អាវុធទៅឲ្យប្រទេសអ៊ុយក្រែនដែលជាផ្នែកមួយជួយទប់ទល់នឹងការពារដែលដីរបស់អ៊ុយក្រែនពីការឈ្លានពានពីសំណាក់កងទ័ពរុស្ស៊ី ដោយសារតែអាវុធរបស់ពួកប្រចាំប្រទេសនេះហើយបាននាំឲ្យគ្រឿងសព្វាវុធរបស់រុស្ស៊ីរាប់ពាន់គ្រឿងបានបាត់បង់នៅលើសមរភូមិទៅហើយគ្រាន់តែទល់លេខមួយបានចុះផ្សាយតាមបណ្ដាញផ្សាយព័ត៌មានThe Kyiv Independent បានឲ្យដឹងថាកងទ័ពរុស្ស៊ីបាត់បង់ជីវិតនៅលើទឹកដីអ៊ុយក្រែនគិតមកដល់ពេលនេះជាង 83 គ្រឿងអធំភិក្ខុមួយរយហកសិបប្រាំពីរគ្រឿងរថក្រោះមួយពាន់ពីរយហាសិបបួនគ្រឿងរថពេទ្យដែកបីពាន់ហកសិបបីគ្រឿងប្រព័ន្ធកំភ្លើងធំប្រាំរយកៅសិបបីគ្រឿងប្រព័ន្ធកំជ្រួចមួយរយកៅសិបប្រាំបួនគ្រឿងប្រព័ន្ធការពារប្រឆាំងយន្តហោះកៅសិបបីគ្រឿង នាវាចម្បាំង13គ្រឿងដ្រូនត្រូវបានបាញ់ធ្លាក់455គ្រឿងឧបករណ៍ពិសេសផ្សេងៗទៀត41គ្រឿងនិងរថយន្តដឹកជួធា257គ្រឿង តាមដំណឹងមកថាសពាវុធរបស់រុស្ស៊ីដែលត្រូវបាញ់ទម្លាក់ដោយកងទ័ពរបស់អ៊ុយក្រែននេះគឺសុទ្ធតែកើតចេញពីអាវុធរបស់ពួកប្រចាំប្រទេសយ៉ាងណាភាគីខាងរុស្ស៊ីតែងតែច្រានចោលចំពោះតួលេខ បែបនេះដោយចាត់ទុកថាជាការបំផ្លើសហើយបានអួតអាងថាកងទ័ពរុស្ស៊ីក៏បានបាញ់ធ្លាក់យន្តហោះចម្បាំងនិងដ្រូនឬក៏សពាវុធផ្សេងៗរបស់អ៊ុយក្រែនរាប់ពាន់គ្រឿងផងដែរមកដល់ពេលនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាសង្គ្រាមដែលមហាអំណាចរុស្ស៊ីឈ្លានពាននេះវាមានជាង 80 ថ្ងៃមកហើយពេលវេលានៃការបិទបញ្ចប់សង្គ្រាម មិនដឹងកើតមាននៅពេលណានោះទេហើយសូម្បីតែការរុញឲ្យមានការចរចាក៏ពុំអាចទៅរួចផងដែរអ្វីជាការកត់សម្គាល់នោះសង្គ្រាមកំពុងតែឆេះយ៉ាងសន្ធោសន្ធៅនៅភាគខាងកើតប្រទេសបណ្ដាញផ្សាយព័ត៌មានរបស់ចារកម្មអង់គ្លេសបានដឹងថារយៈពេល 20 ថ្ងៃនៃសង្គ្រាមនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសគឺរុស្ស៊ីបានបញ្ចេញកងទ័ពរាប់ខ្លួនដល់ទៅជាង 100,000 នាក់ឯណោះ ដើម្បីវាយកាន់កាប់ឲ្យបានតំបន់ភាគខាងកើតនិងភាគខាងត្បូងនោះប៉ុន្តែអ៊ុយក្រែនមានកងទ័ពរបស់ខ្លួនប្រមាណជា 75,000 នាក់ ដំណឹងចុងក្រោយបានដឹងថាសពាវុធរបស់ពួកប្រចាំប្រទេសទីសពាវុធធុនធ្ងន់មានដូចជារថក្រោះមានដូចជាកំភ្លើងធំកំជ្រួចបាញ់ទម្លាក់យន្តហោះដ្រូននិងកំជ្រួចបាញ់កំទេចរថក្រោះបានទៅដល់តំបន់ភាគខាងកើតជាច្រើនថ្ងៃមកហើយនៅពេលនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info